សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីផ្លេចផ្លេចខ្លួនកូនប្រុសនាមប៊ុនរតមានអាយុ2ឆ្នាំបាទចំណែកមុខមាត់គឺគួរឲ្យខ្នាញ់ណាស់យុគមិញនេះតារាចម្រៀងនិងជាអ្នកនិពន្ធធ្លាប់ទទួលបានប្រជាប្រិយភាពពីមហាជនគឺលោកនាមប៊ុនរតនិងភរិយាបានធ្វើពិធីឆ្លងខួបកំណើតអាយុ2ឆ្នាំឲ្យកូនប្រុសសំឡាប់ចិត្តមានឈ្មោះថាប៊ុនរតបាណន់ម្ចាស់បតពេលវេលាមិនស័កសមរូបនេះឆ្លងខួបកំណើតឲ្យកូនប្រុសតែម្នាក់គត់របស់ខ្លួនយ៉ាងសាមញ្ញបំផុតត្រឹមការជួបជុំមិត្តភ័ក្តិជិតស្និទ្ធប៉ុន្មានអ្នកប៉ុណ្ណោះមានការចាប់អារម្មណ៍ថាកុមារាប៊ុនរតបាណន់កូនប្រុសជាទីស្រឡាញ់តារាចម្រៀងនាមប៊ុនរតកាន់តែធំកាន់តែមានរូបរាងស្រស់សង្ហាឡើងកន្លងមកមានអ្នកគាំទ្រជាច្រើនលើកឡើងថាអូនតូចបាណន់មានមុខមាត់កាត់ទៅរកតារាចម្រៀងនាមប៊ុនរតគ្មានខុសទេសមជាឪពុកនិងកូនមែនទោះបីមានសកម្មភាពផុសផុលលើ Facebook ប៉ុន្តែផ្នែកសិល្បៈវិញនាមប៊ុនរតនៅតែបន្តស្ងប់ស្ងាត់ដដែលកែនៅចាំបានថាតារាចម្រៀងនាមប៊ុនរតធ្លាប់ធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយនៅសុកសុកលោកស្រាប់តែបង្ហាញមុខប្រពន្ធកូនដោយមិនមានដំណឹងរៀបការក្រោយពីលោកបានបាត់មុខពីសិល្បៈប្រមាណជាង2ឆ្នាំបច្ចុប្បន្ននេះទូស្ងាត់ពីសិល្បៈពិតមែនតែលោកមានមុខរបររកស៊ីពេញដៃរស់នៅជាមួយគ្រួសារយ៉ាងមានសុភមង្គលចានេះគឺជាកូនប្រុសរបស់លោកនាមប៊ុនរតគឺថាមានមុខមាត់គួរឲ្យខ្នាញ់មែនទែនហើយយប់មិញនេះដែរគឺជាពិធីខួបកំណើតរបស់ប្អូនប្រុសដែលមានអាយុ2ឆ្នាំដែលលោកនាមប៊ុនរតនិងភរិយាបានធ្វើឡើងគឺយ៉ាងសាមញ្ញបំផុតគឺគ្រាន់តែមានការចូលរួមពីមិត្តស្និទ្ធស្នាលតែប៉ុន្មានអ្នកប៉ុណ្ណោះខួបកំណើតបែបសាមញ្ញសាមញ្ញតូចតាចប៉ុន្តែគឺពោពេញទៅដោយស្នាមញញឹមនិងសុភមង្គលនៅក្នុងគ្រួសារតារាចម្រៀងលោកនាមប៊ុនរតមួយរយៈពេលចុងក្រោយនេះយើងឃើញថាគាត់មិនសូវជាបង្ហាញមុខនៅក្នុងសិល្បៈនោះទេតែទោះជាយ៉ាងនេះក្តីគឺលោកមានមុខរបររកស៊ីគឺជាច្រើនមែនទែនគឺថាគ្រួសាររបស់លោករស់នៅជួបជុំគ្នាយ៉ាងជិតស្និទ្ធគឺថាមានសុភមង្គលខ្លាំងមែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា